អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីព្រឺកបាលខ្ញាក់ខ្ញារើសបានហប់ដាច់មួយដោយចៃដនស្មានតែគំណមខំកោះបើកមើលស្រាប់តែចង់លួសប្រលឹងខើញស្បែកចាពេដេគាត់បើកប្រអប់នោះមើលខើញសុតតែអ្វីបានជាភ័យដល់ថ្នាក់នេះឥឡូវយើងតាមដានកម្មវិធីនេះលំអិតទាំងអស់គ្នាប្រភពបរតេ បົດជារឿងមួយដែលភញាក់ផ្អល់ជាខ្លាំងក្រោយពេលពីអ្នកបដីប្រពន្ធចាញ់ទៅធ្វើការនៅកសិដ្ឋានរបស់គាត់ពេលគាត់កំពុងធ្វើការកោះក៏បានឃើញហាប់ដាច់មួយដោយចៃដន។ដំបងឡើយពួកគាត់មានអារម្មណ៍ស្របាយរីករាយណាស់ដោយគិតថាមានវត្ថុមានតម្លៃជាច្រើននៅក្នុងហាប់ដាច់នេះនឹងអាចធ្វើឲ្យជីវិតរបស់ពួកគាត់មានភាពទូទេជាងមុនគាត់ក៏បានលាក់มันឲ្យអ្នកណាឃើញឡើយ។ ព្រោះខ្លាចគេដណ្ដើមហើយនៅពេលយប់តើបគាត់នាំគ្នាគោះហឹបដាច់នេះយកទៅផ្ទះមានអីស្រាប់តែពេលដែលគាត់យកទៅដល់ផ្ទះហើយគាត់មើលភ្លាមនោះបានធ្វើឲ្យគាត់ភ័យរហូតដល់សន្លប់ព្រោះក្នុងហឹបដាច់នោះមានសាកសពកូនក្មេងដែលមានសភាពគួរឲ្យខ្លាចបន្ទាប់មកគាត់ក៏បានយកទៅកប់វិញ ដែលរឿងនេះពិតជាធ្វើឲ្យគ្រប់គ្នាព្រឺរោមតែម្ដងចានេះគឺជារឿងរ៉ាវមួយដែលធ្វើឲ្យមនុស្សម្នាជាច្រើនភញផ្អល់មែនតើដោយសារតែពីអ្នកបដីប្រពន្ធ꽌តឃើញហប់ដែកមួយដែលកឹតស្ម័នថាគឺជាកំណំមានសត្វតែមីសពេជ្រនៅក្នុងនោះប៉ុន្តែគឺផ្ទុយពីការកឹតរបស់꽌តទាំងស្រុងតែម្ដងដោយនៅក្នុងហប់នោះបែរជាមានសាក់សំ ក្មេងនៅក្នុងនោះដែលពិតជាធ្វើឲ្យពួកគាត់ទាំងពីរអ្នកភ័យលួចប្រឡឹងតែម្ដងចា៎ហើយតេកតងនឹងពរមេននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា